នេះរូបភាពបងប្អូនសូមអញ្ជើញទស្សនាបណ្ដាសារព័ត៌មានពិភពលោកទាំងឡាយវងក្រហមដែលបានគូសនៅលើរូបភាពមួយសន្លឹកនេះគឺសត្វតែជាមន្ត្រីហើយនឹងអាមាត្យរបស់សៀមហ្នឹងឯងមាននាយករដ្ឋមន្ត្រីសៀមចំនួននោះដែលខ្លួនមិនទាន់ខ្លាយជានាយករដ្ឋមន្ត្រីបច្ចុប្បន្នបាទហើយក្នុងវងនេះអាហ្នឹងបើ scammer មួយឈ្មោះ Ben Smith ហ្នឹងបងប្អូនបើតាមដានគឺមានតំណាងរាជគណៈបកប៉ុតក្រូចមួយហ្នឹងឈ្មោះថារ៉ូមហ្នឹងគឺគាត់មកវាយប្រហារខ្លាំងទៅលើលោក Ben Smith ហ្នឹងដែលចោទប្រកាន់ថាពាក់ព័ន្ធជាមួយ scam ណាប្រិមត្តយើងនេះ Ben Smith ដែលជា scam ហើយនេះអនុทินនេះដែលជានាយករដ្ឋមន្ត្រីស្ដីទីរបស់សៀមពេលបច្ចុប្បន្នដែលហៅថានាយករដ្ឋមន្ត្រីប្រព័ន្ធសាកសមហ្នឹងបាទហើយនេះគឺគាត់ជាទាហានអតីតទាហានផ្កាយ3របស់ស្រុកថៃហើយក្រោយមកក៏ខ្លាចទៅជាអង្គរៈបាទនៅក្នុងព្រះរាជវាំងតែបាទហើយនេះប៉ូលីសគាត់នេះប៉ូលីសអតីតប៉ូលីសសៀមស្នងការផ្កាយ3ដូចគ្នាប្រិមិត្តហើយក៏ជាមន្ត្រីដែលមានតួនាទីនៅក្នុងប្រទេសថៃប្រជាពលរដ្ឋស្គាល់ឲ្យច្បាស់ណាស់ថាមន្ត្រីរបស់ខ្លួនកំពុងតែរស់នៅនិងចាប់ដៃប្រគៀកស្មាជាមួយអ្នកណាឲ្យពិតប្រាកដបាទហើយនេះគាត់នេះគឺសមាជិកសភានេះម្នាក់នេះសមាជិកសភាអញ្ចឹងបានរដ្ឋមន្ត្រីក្រសួងកសិកម្មថាមិនតិចជាង400ជីវិតនៅក្នុងសភាថៃដែលពាក់ព័ន្ធជាមួយនឹង scammer បាទអត់តិចមែនបងប្អូនយើងបាទហើយនេះមកសន្លឹកទៀត Ben Smith ដែរប៉ុន្តែបុគ្គលម្នាក់នេះគឺរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរបស់អនុทินនឹងដែរម្ដងញ៉េបងប្អូនអានេះឃ្លាំងលុយក្រសួងលុយនៅជាមួយនឹង scammer នៅជាមួយ scammer ស្រុកថៃរកស៊ីអីឲ្យពិតប្រាកដហើយស្រុកថៃគឺជាជង្រុក scammer ដែរឬទេសំណួរសួរទៅជនជាតិថៃទាំងអស់ដែលរងគ្រោះក្នុងករណី scam កន្លងមកតើដឹងទេថាតើប្រទេសរបស់ខ្លួនពាក់ព័ន្ធអ្វីក្នុងទ្រង់ទ្រាយធំប៉ុណ្ណាទៅបានជាក្រុមរដ្ឋមន្ត្រីរបស់ខ្លួនណាមន្ត្រីរាជការរបស់ខ្លួនរស់នៅឲ្យប្រគៀកស្មាជាមួយនឹងមេបោកប្រាស់អនឡាញពិភពលោកបាទហើយអាកន្លែងដែលពួកសៀមវាចោតប្រកាន់ឬកាស៊ីណូនៅជ័យដែនខ្មែរថាជាកន្លែងជំរុក scam ហ្នឹងដល់ពេលឆែកចុះឆែកឡើងទៅគឺសុទ្ធតែជារបស់លោកប្រវិតវង្សវណ្ណហើយនឹងលោកប្រយុទ្ធចានុចាហ្នឹងឯងចាំបានថាជាមន្ត្រីដែលនៅតួនាទីស្រុកសៀមហ្នឹងឯងហើយឥឡូវបច្ចុប្បន្នគាត់ធ្វើការនៅក្នុងណាបងប្អូនក្នុងវាំងតើប្រជាពលរដ្ឋថៃដឹងទេដឹងអត់ហើយប្រជាពលរដ្ឋថៃដឹងអត់ថាខ្លួនកំពុងតែរស់នៅក្នុងជង្រុកណាបងប្អូនឃ្លាំងគឺឃ្លាំង scammer បោកប្រាស់អនឡាញដែលចេញពីមន្ត្រីធំរបស់ខ្លួនដែលមានទាំងនាយករដ្ឋមន្ត្រីស្ដីទីរាល់ថ្ងៃក៏ធ្លាប់ពាក់ព័ន្ធហើយអាចនឹងបន្តពាក់ព័ន្ធដោយខ្លួនគ្រាន់តែយកលេសថារូបថតនេះជារូបថតចៃដន្យជួបគ្នាចៃដន្យក៏ថតជាមួយគ្នាប៉ុន្តែបងប្អូនមើលថាតើរូបភាពទាំងអស់ហ្នឹងវាពិតជាចៃដន្យមែនទេដែលពួកគេមានភាពស្និទ្ធស្នាលហូបបាយជុំគ្នាថតរូបជាមួយគ្នាច្បាស់អត់បងប្អូនថាតើពិតជាចៃដន្យទៅជួបគ្នាស៊ីបាយជាមួយគ្នាមួយពេលមែនឬ